ព័ត៌មានជាបន្តទៀតតកតងទៅនឹងអាយអាដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានអនុញ្ញាតឲ្យអាយអាដាមហុយវណ្ណៈចូលជួបសម្ដែងការគួសមនឹងជួបពោឆ្នាំថ្មីអាយអាដាមហុយវណ្ណៈប្រធានសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជានិងសហការីបានទទួលនូវការអនុញ្ញាតពីអាយអាដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានចូលជួបសម្ដែងការគួសមនឹងជួបពោអាយអាដាមរដ្ឋមន្ត្រីនៅក្នុងឱកាសមុនបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរពិធីនេះបានធ្វើឡើងនៅទីស្តីការក្រសួងព័ត៌មាននាព្រឹកថ្ងៃច័ន្ទ900ខែចែកឆ្នាំរកានុប្រស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី9ខែមេសាឆ្នាំ2018នៅក្នុងនាមសមាជិកសមាជិកាអ្នកសារព័ត៌មានកម្ពុជាទាំងអស់អាយដាមហុយវណ្ណៈបានជម្រាបជូនអំពីការខិតខំប្រឹងប្រែងរបស់សហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាដែលចង់កសាងអគាររដ្ឋបាលអចិន្ត្រៃយ៍របស់ខ្លួនដោយរំពឹងថាអគារនេះនឹងក្លាយទៅជានិមិត្តរូបនិងជាកន្លែងដែលផ្ដល់នូវតម្លៃចំពោះអ្នកសារព័ត៌មានជាតិសម្រាប់ឲ្យអ្នកសារព័ត៌មានយើងអាចបំពេញតួនាទីរបស់ខ្លួនបានកាន់តែប្រសើរឡើងព្រមជាមួយនេះអាយដាមហុយវណ្ណៈក៏បានលើកឡើងជាយោបល់ជម្រាបជូនអាយដាមរដ្ឋមន្ត្រីដើម្បីធ្វើយ៉ាងណាឲ្យអ្នកសារព័ត៌មានយើងរក្សាបាននៅតម្លៃវិជ្ជាជីវៈនិងតម្លៃនៅក្នុងការគោរពសិទ្ធិសេរីភាពដោយសហភាពសហព័ន្ធអ្នកសារព័ត៌មានចង់បង្កើតឲ្យមានក្រុមប្រឹក្សាក្រុមសិលធម៌ព័ត៌មានដើម្បីជួយតម្រង់ផ្លូវអ្នកសារព័ត៌មានដោយក្រុមប្រឹក្សានេះមានការចូលរួមពីអិសរាជជនសារព័ត៌មាននិងស្ថាប័នឯករាជ្យផងដែរជាការឆ្លើយតបអាយដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានបានសម្ដែងនឹងការគ្រប់គ្រងនិងវាយតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំក៏ដូចជាសមាជិកសមាជិកាសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាទាំងអស់ដែលបានខិតខំប្រឹងប្រែងធ្វើឲ្យអ្នកសារព័ត៌មានជាតិទាំងអស់កាន់តែរក្សាបាននូវតម្លៃវិជ្ជាជីវៈរបស់ខ្លួនបានល្អត្រឹមត្រូវនិងទទួលបាននូវការគ្រប់គ្រងពីសាធារណជនទូទៅក៏ដូចជាពីប្រមុខរដ្ឋាភិបាលកម្ពុជាផងដែរហើយអាយដាមសង្ឃឹមថាក្រោយពីសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាយើងបង្កើតនៅក្រុមប្រឹក្សាសិលធម៌ព័ត៌មាននៅពេលនោះអ្នកសារព័ត៌មានយើងទាំងអស់កាន់តែរក្សាបាននូវតម្លៃទូនាទីវិជ្ជាជីវៈរបស់ខ្លួនប្រសើរឡើងថែមទៀត